សួស្តីបងប្អូនអរគ្នាដោយសារតែមានបងប្អូនយើងមួយចំនួនបានឆាតមកខ្ញុំសុំសំឡេង sound effect ដាក់នៅក្នុងវីដេអូជាប្រភេទសំឡេងខ្លីៗបែបនេះអញ្ចឹងដោយសារតែពីមុនខ្ញុំអត់បានចេញវីដេអូខ្ញុំគិតថាមានគេបង្ហាញច្រើនហើយតែទៅពេលឥឡូវមានបងប្អូនយើងសុំឬក៏ឆាតមកសួរច្រើនអញ្ចឹងខ្ញុំក៏សូមចេញពីវីដេអូនេះតែម្ដងហើយសូមអធិស្ឋានចំពោះបងប្អូនដែលដឹងហើយអាចអូសរំលងវីដេអូនេះបានអញ្ចឹងសម្រាប់បងប្អូនដែលអត់ទាន់ដឹងបងប្អូនអាចទស្សនាវីដេអូនេះជាមួយខ្ញុំទាំងអស់គ្នាអញ្ចឹងបងប្អូនដែលប្រើកម្មវិធី CapCut បងប្អូនចូលកន្លែង Audio នេះមកបន្តមកទៀតបងប្អូនឃើញពាក្យថា Sound FX ចុចលើ Sound FX ហ្នឹងមកបន្ទាប់មកបងប្អូនទៅជ្រើសរើសសំឡេងដែលត្រូវជាមួយនឹងអ្វីដែលបងប្អូនយកទៅប្រើឧទាហរណ៍ថាខ្ញុំប្រើជាទូទៅខ្ញុំដាក់សលេងកន្លែង transition មានថាកន្លែងមុខដំណរនៃវីដេអូអញ្ចឹងមុខដំណរវីដេអូកន្លែងណាឧទាហរណ៍ថាកន្លែងនេះអញ្ចឹងកន្លែងហ្នឹងយើងដាក់ transition មកស្តៀងដូចស្លឹកសភៅបកមកអញ្ចឹងឃើញទេអញ្ចឹងយើងយកសំឡេងឲ្យត្រូវជាមួយនឹង transition របស់យើងអញ្ចឹងសំឡេងហ្នឹងយើងត្រូវយកមកយ៉ាងម៉េចទៅយើងចូលកន្លែង audio មកអញ្ចឹងហើយយើងយក sound FX ហ្នឹងមកបន្ទាប់មកយើងទៅរក transition នេះ transition ណាអញ្ចឹងយើងចុចរកមើលទៅសំឡេងណាដែលត្រូវជាមួយនឹង transition របស់យើងដែលយើងចង់ដាក់ហ្នឹងដូចអានេះអញ្ចឹងខ្ញុំត្រូវការ search ពាក្យថា paper page នេះយើងអាចចុច sound effect ម្ដងទៀតហើយយើង search ពាក្យវិញយើងដាក់ white paper មក sorry អញ្ចឹង paper ហ្នឹងមកអញ្ចឹងយើងសាកចុចណាហ្នឹង paper វាមានច្រើនសលេង paper មួយទៀតឧទាហរណ៍ខ្ញុំរកសំឡេងវាយសំឡេងfighting sound ឧទាហរណ៍អញ្ចឹងមកអូខេអញ្ចឹងសលេងទាំងអស់ហ្នឹងគឺយើងអាចស្វែងរកបានតាមរយៈ keyword ឬក៏យើងអាចជ្រើសរើសយើងចុចមើលមួយស្ដាប់មួយក៏បានដែរណានេះអញ្ចឹងសលេងមានច្រើនមែនទែនតាមMenoi របស់វានេះ category របស់វាគឺមានឈ្មោះរបស់វានេះ trending ល្បីដែលគេកំពុងប្រើ transition honor នេះភ័យខ្លាចនេះ fight នេះវាយអញ្ចឹងសំឡេងហ្នឹងគឺមានច្រើនអញ្ចឹងបងប្អូនអាចទៅស្វែងរកឬក៏បងប្អូនអាចចុចជ្រើសរើសឬក៏តេស្តស្ដាប់មើលមួយណាក៏បានដែរតាមអ្វីបងប្អូនត្រូវការណាអញ្ចឹងបើសិនជាចង់បានសំឡេងជាច្រើនទៀតនៅក្រៅពីនៅក្នុង CapCut បងប្អូនអាចឆាតមកផ្ទាល់ជាមួយ Telegram ខ្ញុំអាចផ្ញើជូនបានអញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងអរគុណ